វ័យ61ឆ្នាំគាត់យំក្រោយពីប្រកួតចប់គាត់មកប្រកួតទីនេះគឺមិនមានតម្លៃខ្លួនទេគាត់មិនចូលតម្លៃខ្លួនទេតម្លៃខ្លួនគាត់ទាំងអស់គាត់បរិច្ចាគឲ្យកុមារកម្ពុជាកម្ពុជាជនជប៉ុនជាង200នាក់គាត់មកទស្សនាផ្ទាល់ហើយគាត់រំភើបរីករាយសប្បាយនៅការកម្មវិធីសប្បុរសធម៌នេះដើម្បីជួយដល់ក្មេងៗកុមារកម្ពុជាកម្ពុជាសូមបងប្អូនរីករាយទស្សនាវីដេអូពេញទាំងអស់គ្នាបងប្អូនខ្ញុំមកនិយាយបន្តទៅពីខាងនេះមកខាងនេះទៅតែឯងទៅលើទៅចូលហូបណាI'm gonna go.
តែពុំបានលោកមកជុំតោះប្រាក់របស់លោកគ្នាណាយ៉ាងណាយ៉ាងណាគ្នាគាត់ចោះឆ្វេងចោះឆ្វេងនេះឡើងទៅក្រោយបាទទាំងមកមួយសម្រាប់លោកថាជាមួយណាអរខាងមកយ៉ាងណាជុំទីខាងណាមួយទៀតឲ្យទៅទីខាងឲ្យទៅត្រៃអស់អីទៀតបាទ